มนั้นจีว่าอ้อยอูนชื่อพซายุ่มรอไงตักเอ๋ยตักเพเนจอูนเดชื่อกรมดวงจิตครูซาชีวิตใบบังปรูปองมีนสรีอูนอัดរីងរៃព្រោះបងអប្រិយធ្វើបាបចិត្តថ្លៃយំស្ទើរស្លាប់រួងអូរូខ្ញុំអើយជាប្តីចិត្តខ្មៅលើតភ្លើនវងវែងដើរចូលផ្លូវខំទ្រពធនបំផ្លាញអងពេលនេះដឹងខុសសំវិលត្រឡប់ជួបជួនសំទុងសំទុងសំទុងប្របដំសំឡាញ់ជូតទឹកភ្នែកចេញឈុំយំតមនិញខ្លួនថែប្រពន្ធកូននឹងធ្វើជាប្តីម្នាក់ដ៏ល្អប្តីម្នាក់ដ៏ល្អ